ក្ ريب សួងបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមមណាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអបអរកម្មវិធីពី Channel លៀងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងកម្មវិធីថ្មីថ្មីប្រចាំថ្ងៃនោះនោះទឹកដល់ច្រមោះហើយស្ងាត់ស្ងាយគ្រូពេទ្យម្នាក់បានបង្ហោះរូបភាពមកជោគមនុស្សដល់ផ្ទះទៀតហើយលោកអ្នកពុទ្ធជនឃើញហើយនៅទិដ្ឋភាពទាំងអស់នេះកាលពីកន្លងមកដែល COVID Delta ក៏ដូចជា COVID ចាអាល់ហ្វា និង கோ វីដដតេទៀតដែលធ្លាប់បានបង្កការភ្នាក់ផ្អើលលំការរៀលដាល់ខ្លាំងនៅកម្ពុជារបស់យើងរហូតមានទាំងតារាមនតារាក៏ដូចជាគ្រូពេទ្យបានចុះដល់យកតាមផ្ទះជាញឹកញយដែលយើងមានសភាពស្ងាត់សេដ្ឋកិច្ចដោយសារតការៀលដាល់ពី கோ វីដកាលពីនោះរហូតក្រោយមក கோ វីដក៏បានស្ងប់ស្ងាត់ទៅវិញដោយសារតកាយកចិត្តទុកដាក់ពីគ្រូពេទ្យពីចារប្រជាពលរដ្ឋក៏ដូចជាកម្ពុលឋានដឹកនាំរបស់យើង តែគាត់មានការឧកដ្ឋមផ្សេងផ្សេងក៏ដូចជាបានអំពើពលវនីវសុំអោយចារថែរ្សាខ្លួនអោយជួយជួននៅ3កំ3កាពីនឹងចាក់វ៉ាក់សាំងបានដល់ពីដោះពេលនេះចាក់ដល់ដោះទី3ក៏មានមេរោគបំលែងខ្លួនថ្មីអូមេក្រមមួយទៀតគឺអូមេក្រមដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្តបទនេះសូមប្រិយមិត្តចុច Subscribe និង Like ខាងក្រសួងសុខាភិបាលបានប្រកាសថាមានករណីវិជ្ជមានកូវីដបំលែងខ្លួនថ្មីអូមេក្រម ចំនួនម្នាក់ទៀតហើយបានឆ្លងនៅក្នុងសហគមន៍នៅថ្ងៃទី8ខែមករាឆ្នាំ2022នេះបើយោងតាមថ្នាក់ដឹកីប្រកាសរបស់ក្រសួងសុខាភិបាលដែលបណ្ដាលសារព័ត៌មាន Face New ទទួលបាននៅយប់ថ្ងៃទី9ខែមករាឆ្នាំ2022ខាងក្រសួងសុខាភិបាលបានប្រកាសថាករណីនេះជាករណីឆ្លងនៅក្នុងសហគមន៍ត្រូវបានរកឃើញលឿនបរិយាជនជាតិខ្មែរអាយុ23ឆ្នាំម្នាក់ស្នាក់ ជាសណ្ឋាននៅទួលសង្កែខណ្ឌរសីកែវរដ្ឋាភិភិមភ្នំពេញបរិះរោគនេះបានទៅកម្ដរអ្នកជំងឺដែលជាបងប្អូនជាដូនមួយនៅមន្ទីរពេទ្យមួយកន្លែងនៅរដ្ឋាភិភិមភ្នំពេញដែលមន្ទីរពេទ្យនោះមានយកវត្ថុសំណាករបស់លោកគាត់ទៅពិនិត្យនៅមន្ទីរពេទ្យពិសោធន៍ហាយវិជ្ជមានខូវីដអូមីក្រុងហើយបច្ចុប្បន្នបរិះរោគនេះត្រូវបានដាក់ឲ្យនៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យព្យាបាលអូឡាំពិក លារិទ្ធនីភ្នំពេញពេញផងដែរតាំងពីថ្ងៃទី27ខែធ្នូឆ្នាំ2021រហូតដល់ថ្ងៃទី5ខែមករាឆ្នាំ2022បរិស័ទរូបនេះបានធ្វើដំណើរទៅជាចន់កន្លែងដោយជានៅរិទ្ធនីភ្នំពេញខេត្តកំពង់ធំខេត្តសៀមរាបនិងតលេងទីតាំងមួយចំនួនទៀតនៅតាតានីទូកមាសកំពតក្រ ாய் មកធ្វើដំណើរជាមួយបងប្អូនជីដូនមួយ មកពីប្រទេសអូស្ត្រាលីមកដល់រាជធានីភ្នំពេញនៅថ្ងៃទី27ខែធ្នូឆ្នាំ2021ហើយដល់ថ្ងៃទី5ខែមករាឆ្នាំ2022គាត់បានទៅកម្ដរអ្នកជំងឺដែលជាបងប្អូនទីដូនមួយនៅមន្ទីរពេទ្យមួយកន្លែងដែលចាដែលក្រោយមកក៏បានរកឃើញមានវិជ្ជមានគូវីដអូមីក្រុងតែម្ដងជាការបញ្ជាក់បន្ថែមលើបញ្ហានេះលោកជំទាវវិជ្ជាបណ្ឌិតអមមិនឌិន បានធ្វើការបង្ហាញជាសាសំលេងថាបច្ចុប្បន្នគឺបានរកឃើញអ្នកដែលពពាល់ផ្ទាល់នៅបរិវេណខាងលើនេះនៅខាត់កម្ពុជាចំនួន3អ្នកនិងរុទ្ធិនីភ្នំពេញចំនួន2អ្នកហើយនៅពេលកំពុងតែរងចាំលទ្ធផលនៃការធ្វើតេស្តគណៈពួកគេកំពុងស្ថិតនៅក្រមការតាមដានឆ្លៀតក្នុងឱកាសនោះដែរលោកជំទាវបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ធ្វើការចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាផងដែរ ច <oticality> ាងណាក៏មិនលឺចាចាងណាក៏មិនលឺមុនបន្តិចដែលករណី Facebook នេះគ្រូពេជ្របានជួបជាមួយរូបភាពនិងសារផ្សេងថាមកបណ្ដើបណ្ដើហើយការពៀទាំងអស់គ្នាបងប្អូនបីកំបីការពៀជាចំបងចាដូច្នេះតើបတ်ព័ត៌មានជាក់ស្ដែងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា